តាក់តង chat គ្នាហើយសុំមើលខ្លួនប្រាណរត់ចូលភួយដោះខោអាវថតឲ្យគេមើលភ្លាមវីដេអូមិញគឺបង្ហាញកូនពីការកេងប្រវ័ញ្ចផ្លូវភេទលើប្រព័ន្ធអនឡាញកូនឃើញពីដំបូងមកកុមារដូចកូនចឹងហើយគាត់ចូលចិត្តលេង Facebook លេង TikTok គាត់ចូលចិត្ត post រូប sexy សួរថាតើកូនមានសិទ្ធិលេងមានសិទ្ធិមើលបានអត់ប៉ុន្តែកូនត្រូវមានការប្រុងប្រយ័ត្នព្រោះនៅពេលដែលកូនបញ្ចេញទៅនឹងមានជនអាក្រក់គេហៅថាជនឆបោកគេមើលឃើញកូនគេចង់បោកប្រាស់កូនតែគេបោកប្រាស់តាមរបៀបណាគេបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនៅពេលដែល post ទៅឃើញគេ comment សរសើរថាយើងស្អាត sexy យើងកាលណាតលឺតែគេសរសើរថាស្អាតអារម្មណ៍យើងមិនចូលអត់ នឹងថ្ងៃចូលត្រេកអរអញ្ចឹងកាលណាតតប chat មួយគេទៅយើងអត់បានស្វែងយល់ច្បាស់លាស់កូនចេះតែឆ្លើយឆ្លើយរហូតចឹងធ្វើឲ្យមានទំនាក់ទំនងយើងមានអារម្មណ៍ល្អប៉ុន្តែយើងអត់បានដឹងទេថាអ្វីដែលគេតាក់ទងមកយើងនឹងជាការបោកបញ្ឆោតអញ្ចឹងនៅពេលដែលយើងមានអារម្មណ៍ល្អជាមួយគេគេសុំឲ្យយើងធ្វើអីធ្វើនឹងដូចកុមារមិនអញ្ចឹងគេចង់ឃើញរូបរាងកាយអញ្ចឹងយើងអត់បានគិតច្រើនគិតថាគេស្រឡាញ់យើងមែនតែនគេចង់តាក់ទងយើងមែនតែនជាគូអនាគតរបស់យើងប៉ុន្តែយើងភ្លេចគិតថាគេគ្រាន់តែសុំមើលខ្លួនប្រាណរត់ចូលភួយដោះខោអាវថតឲ្យគេមើលភ្លាមលទ្ធផលចង់បញ្ចប់មកមិនវិញកូនដូចអ្វីដែលយើងបានរីករាយពីដំបូងអត់អត់ទេគឺគេយករូបភាពហ្នឹងដើម្បីមកគំរាមយើងអានេះគេហៅថាកេងប្រវ័ញ្ចតាមប្រព័ន្ធអ៊ីនធឺណិតនៅពេលដែលកូនតាក់ទង chat គ្នាហើយកូនថតរូបស៊ីស៊ីឬក៏ថតរូបអាក្រាតស្គាល់រូបអាក្រាតអត់កូនអាក្រាតមានន័យថាស្រាតកូនដោះខោអាវអស់លលីងហើយកូនថតរូបរបស់កូនហ្នឹងឲ្យគេមើលគេយករូបហ្នឹងទៅចែកចាយឲ្យអ្នកផ្សេងមើលទៀតហើយគេ post ទៅក្នុង Facebook ទៅក្នុងបណ្ដាញសង្គមផ្សេងផ្សេងមុននឹងគេ post គេគំរាមយើងសិនគេថាណែខ្ញុំមានរូបភាពស្រាតរបស់អ្នកឯងអញ្ចឹងបើអត់ចង់ឲ្យខ្ញុំបង្ហាញទៅអ្នកដទៃអត់ចង់ឲ្យខ្ញុំ post ឲ្យគេឃើញទេអ្នកអ្នកឯងត្រូវផ្ដល់លុយឲ្យខ្ញុំមួយវិញទៀតរូបភាពរបស់យើងណារូបភាពស្អាតស្អាតរបស់យើងមានខោអាវមានសម្លៀកបំពាក់ធម្មតារបស់យើងណាក៏គេអាចបលែងបានដែរគេហៅថា AI AI ហ្នឹងគឺបលែងរូបភាពរបស់យើងទៅជារូបភាពអាហាភាពហើយគេគំរាមយើងយើងខ្លាចអត់ចាយើងខ្លាចដល់ពេលដែលយើងខ្លាចយើងមានតែផ្ដល់ឲ្យគេជំរិតទាលុយបើយើងអត់ឲ្យលុយគេគេនឹង post រូបភាពអាក្រាតរបស់យើងនឹងទៅក្នុងបណ្ដាញសង្គមឲ្យម៉ាក់ប៉ាយើងដឹងឲ្យយើងខ្មាស់គេយើងភ័យយើងចេះតែឲ្យលុយគេរហូតហើយសួរថាកុមារដូចយើងបានលុយមកពីណាកូនមានបានលុយមកពីណារកលុយខ្លួនឯងបានអត់មានតែលួចលុយឪពុកម្ដាយដើម្បីឲ្យអញ្ចឹងធម្មតាតែជនឆបោកវាអត់ម្ដងទេកូនមានម្ដងវាមានពីរដងវាមានបីដងនៅតែមកទៀតអញ្ចឹងសួរថាតើកូនធ្វើម៉េចដើម្បីឲ្យកូនរួចផុតពីអំពើកេងប្រវ័ញ្ចទាំងអស់ហ្នឹងកូនដឹងថាកូនត្រូវធ្វើម៉េចអត់ទី1កូនត្រូវប្រាប់អ្នកដែលកូនទុកចិត្តឪពុកម្ដាយក៏បានបងប្រុសបងស្រីមៀមីងក៏បានលោកយាយលោកតាក៏បានដែរប្រាប់អ្នកណាដែលកូនទុកចិត្តថាកូនមានបញ្ហា គេគំរាមកូន គេធ្វើបាបកូនពោរូបអាក្រាតពីកូនឬក៏បើសិនជាកូនអត់ហ៊ាននិយាយចំពោះមុខផ្ទាល់ទេកូនអាច call តំណតំណងទៅកាន់លេខ1288 call ទៅឲ្យកូនរៀបរាប់ពីអ្វីដែលកូនជួបគេនឹងជួយដោះស្រាយឲ្យកូនហើយបើសិនជារូបភាពកូននឹងទៅក្នុងបណ្ដាញអ៊ីនធឺណិតទាំងអស់ក៏គេអាចជួយលុបបានដែរតោះនេះចឹងបកមកវិញមិនថាកូនជាកុមារាឬក៏កូនជាកុមារីទេ កូនត្រូវតែយល់ដឹងហើយនឹងថែរក្សាខ្លួនប្រាណនិងចិត្តគំនិតរបស់កូនឲ្យល្អបណ្ដាញសង្គម TikTok អីក៏ដោយកូនមើលចុះកូន post ចុះរូបភាពណាដែលកូនសមតម្លៃជានារីរបស់កូនពិសេសស្រីស្រីណាភាពថ្លៃថ្នូររបស់កូនអ្វីដែលជារបស់កូនរក្សាតម្លៃរបស់ខ្លួនឯងការពារខ្លួនឯង។